បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាវល់សាជាថ្មីទៀតហើយក្នុងការមើលទៅលើរង្វាន់ភេសជ្ជៈបាទគឺភេសជ្ជៈឈិនពៀនពុកម៉ែបងប្អូនអរគ្នាមួយរយៈនេះក៏យើងរវល់ក្នុងការធ្វើទៅលើវីដេអូចែករំលែកដល់ពុកម៉ែបងប្អូនផុសក្នុង Channel YouTube អញ្ចឹងណាបាទអញ្ចឹងក៏ថ្ងៃនេះក៏យើងមានឱកាសក្នុងការធ្វើទៅលើវីដេអូភេសជ្ជៈមួយបាទគឺឈិនពៀនអញ្ចឹងរាល់ការធ្វើរបស់ខ្ញុំតែងតែប្រាប់បងប្អូនក្នុងការមើល បាទលើក្រវិលអញ្ចឹងគឺយើងសង្កេតមើលទៅលើក្រវិលបាទជាដំបូងបាទហើយបន្ទាប់មកក៏យើងមើលទៅលើបាតនេះគឺអឺ30អឺស្រោលេខស្រោ6បាទលេខ6បាទណាអញ្ចឹងគឺយើងគូសតើវាត្រូវកយ៉ាងណាឥឡូវយើងអ៊ុតទាំងអស់គ្នាណាបាទឥឡូវកុំឲ្យខាតយើងអ៊ុតទៅ ទិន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 គឺចេញទៅហើយបាទបានមួយកំប៉ុងនេះបងប្អូនអរគ្នាគឺបានមួយកំប៉ុងនេះអរគុណច្រើនបងប្អូនអរគ្នាបានមួយកំប៉ុង។